ដំបូលខ្មែរផ្ដល់ជូនលោកអ្នកទាំងគុណភាពនិងសុខភាពនិងជំនាញរដ្ឋបាលជលផលនៃស្រុកស្ទឹងត្រង់បានបើកប្រតិបត្តិការបង្ក្រាបបទល្មើសនេសាទច្រើនកន្លែងដែលស្ថិតនៅក្នុងស្រុកស្ទឹងត្រង់នៃខេត្តកំពង់ចាម ในขนมปฏิบัติการบังคับนี้สมัติใจจมรอบบานรุ่งเรือปลุกใบมงหาสปีหมดรนียงใบมงประแวงมือปวนปีรอยหาสปรามเม็ดบังกูลจำนวนประมวยรอยสายสปีดำได้กรมจุลเมื่อบันดาได้ขอฉบับในขนมบังและกงบังสอกชอหนึ่งบังถมได้บังแต่งอันนี้คือสับในขนมคุมไปบะคุมไปเกาะหนึ่งคุมตัวแปลกแหลง ក្រៅបប្រតិបត្តិការសមាជិកកបានធ្វើការលែងកូនត្រីចូលទៅក្នុងបឹងវិញចំនួនមួយរយដប់បួនគីឡូក្រាមព្រមទាំងធ្វើការដុតបំផ្លាញចោលនៅឧបករណ៍នេសាទខុសច្បាប់ទាំងនោះនៅនឹងកន្លែងតែម្ដងនៅថ្ងៃនោះដដែលសមាជិកនគរបាលខេត្តកំពង់ចាមក៏បានសហការជាមួយនឹងអាជ្ញាធរមូលដ្ឋានចុះបង្ក្រាបបទល្មើសនេសាទមួយកន្លែងទៀតនៅចំណុចបឹងវៀមភូមិសាស្ត្រឃុំ5យ៉ាម ស្រុកស្រីសន្ធរដោយសមាជិកបានដកហូតនៅលូស្បៃមុងចំនួន8មាត់និងលូស្បៃមុង8មាត់បន្ទាប់មកសមាជិកក៏បានយកទៅរក្សាទុកនៅសាលាឃុំដើម្បីដុតបំផ្លាញចោល